ចាសសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះអ្នកគ្រូចង់ឲ្យបងប្អូនទាំងអស់គ្នាសរសេរតាមអានពាក្យពិបាកក្នុងអត្ថបទអំណានដែលយើងបានសិក្សារួចហើយដើម្បីចង់ដឹងវាស្ទង់ទៅលើសមត្ថភាពរបស់បងប្អូនទៅលើពាក្យពិបាកទាំងនោះថាតើបងប្អូនចង់ចាំបានកម្រិតណាដែរចាអញ្ចឹងអ្នកគ្រូសូមបង្ហាញទៅលើការបរិច្ឆេទជាមុនសិនចង់សូមបងប្អូនទាំងអស់គ្នាត្រូវតែត្រៀមទៅលើការសរសេរនៅការបរិច្ឆេទឲ្យបានច្បាស់លាស់ ចាអញ្ចឹងអ្នកគ្រូសូមហៅទៅលើពាក្យបារមកយើងគឺពាក្យទី1ចាខ្ញុំសូមត្រៀមទាំងអស់គ្នាណាចាពាក្យទី1សក្តិសិទ្ធសក្តិសិទ្ធសក្តិសិទ្ធពាក្យទី2កិរិយាមារយាទកិរិយាមារយាទកិរិយាមារយាទ ពាក្យទី3រងាប់រងើរងាប់រងើរងាប់រងើរពាក្យទី4សមោហភាពសមោហភាពសមោហភាពពាក្យទី5លេណដ្ឋានលេណដ្ឋានលេណដ្ឋាន ពាក្យទី 6 បព្វចិត្តបព្វចិត្តបព្វចិត្តពាក្យទី 7 ព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធពាក្យទី 8 ពុទ្ធវចនៈពុទ្ធវចនៈពុទ្ធវចនៈ ពាក្យទី 9 ក្រហួរក្រហួរក្រហួរពាក្យទី 10 ប្រព្រៀមប្រព្រៀមប្រព្រៀមពាក្យទី 11 ពុទ្ធដីកាពុទ្ធដីកាពុទ្ធដីកាពាក្យទី 12 ពិភ័លពិភ័លពិភ័លពាក្យទី 13 ចយិត្រាចយិត្រាចយិត្រាពាក្យទី 14 ប្រសាសប្រសាសប្រសាសពាក្យទី 15 សុចរិត សុចរិតពាក្យទី 16 ក្រសួងកិញក្រសួងកិញក្រសួងកិញពាក្យទី 17 វងត្រកូលវងត្រកូលវងត្រកូលពាក្យទី 18 បញ្ឆោតបញ្ឆោតបញ្ឆោតពាក្យទី 19 អាការៈអាការៈអាការៈពាក្យទី 20 សម្បញ្ញៈសម្បញ្ញៈសម្បញ្ញៈចា អញ្ចឹងទាំង 20 ពាក្យដែលអ្នកគ្រូហៅគឺបានបញ្ចប់ហើយអញ្ចឹងសូមបងប្អូនទាំងអស់គ្នាត្រៀមទៀងផ្ទាត់ឡើងវិញចាតើបងប្អូនបានចំណងត្រឹមត្រូវតាមលំដាប់ដោយពាក្យដែលទេឬក៏ខ្វះខាតផងដែរណាសូមបងប្អូនបន្ថែមណាចាអញ្ចឹងពាក្យទី 1 សក្តិសិទ្ធពាក្យទី 2កិរិយាមារយាទពាក្យទី 3 រងាប់រងើពាក្យទី 4 សមោហភាពពាក្យទី 5 លេណដ្ឋាន ពាក្យទី 6 បព្វចិត្តពាក្យទី 7 ព្រះសម្មាសម្ពុទ្ធពាក្យទី 8 ពុទ្ធវចនៈពាក្យទី 9 ក្រហួរពាក្យទី 10 ប្រព្រៀងពាក្យទី 11 ពុទ្ធដីកាពាក្យទី 12 ពិភ័លពាក្យទី 13 ចយិត្រាពាក្យទី 14 ប្រសាសពាក្យទី 15 សុចរិតពាក្យទី 16 ក្រសួងកិញពាក្យទី 17 វងត្រកូល
Biệt tì đọc rằng bấy bàn cháu. Biệt tì đọc rằng bốn a cà rã. Biệt tì bậc phấy xong bàn chạy nhẹ chà. Chẳng ở không ca hai sơ xe tạm an được cái này cứ mình đọc bằng ngắn hai sổ bộ bộ ở khía. Nhà cách ca bộ bộ ở khía cho được nông bộ bộ classroom được ở khía chà. Chẳng sổ bộ cuốn xong chung được liền.